អ្នកនាងលីយ៉ុងអាជាកំពូលតារាសម្ដែងភាពយន្តដ៏ល្បីឈ្មោះរបស់ប្រទេសកូរ៉េខាងត្បូងអ្នកនាងចាប់ផ្ដើមសាងកេរ្តិ៍ឈ្មោះនិងល្បីសុសសាយទូទាំងពិភពលោកដោយសារតែអ្នកនាងសម្ដែងជាតួអង្គនាងសៀវចាំងគីមនៅក្នុងរឿងភាគប្រវត្តិសាស្ត្រកាលឆ្នាំ2003មានចំណងជើងថា De Chang Kim ដែលទូរទស្សនិកជនបានដាក់ចំណងជើងរឿងនោះថាវាសនានាងចាំងគីមប្រជាជនខ្មែរយើងដែលចូលចិត្តភាពយន្តភាគកូរ៉េប្រកាសជាធ្លាប់ទស្សនារឿងនេះជាជាពុំខានអ្នកនាងលីយ៉ុងអាសាងកេរ្តិ៍ឈ្មោះជាតារាភាពយន្តល្បីតាមរយៈរឿងវាសនានាងចាំងគីមរឿងភាគទូរទស្សន៍ដ៏ល្បីនេះបានធ្វើឲ្យនាងឈ្នះពានរង្វាន់ Grand Prize និងពានរង្វាន់ Top Excellence Award សម្រាប់ការសម្ដែងដ៏ល្អឥតខ្ចោះនាងទទួលបានប្រជាប្រិយភាពទូទាំងអាស៊ីបន្ទាប់ពីសម្ដែងក្នុងរឿងវាសនានាងចាំងគីមដែលត្រូវបានចាក់ផ្សាយក្នុងប្រទេសចំនួនជាង90តាំងពីប្រឡូកក្នុងវិស័យសម្ដែងពីឆ្នាំ1993ដល់ឆ្នាំ2021មកតារាស្រីវ័យ51ឆ្នាំរូបនេះធ្លាប់បានសម្ដែងក្នុងរឿងភាគទូរទស្សន៍ចំនួន22រឿងនឹងរឿងដុំចំនួន7រឿងនិងធ្លាប់ឈ្នះពានរង្វាន់ល្បីជិត30តើតារាសម្ដែងដែលមានការអប់រំខ្ពស់រូបនេះមានប្រវត្តិនិងការកសាងកេរ្តិ៍ឈ្មោះដូចម្ដេចសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅអ្នកនាងលីយ៉ុងអាកើតនៅថ្ងៃទី31ខែមករាឆ្នាំ1971ក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងអ្នកនាងមានឪពុកឈ្មោះលីជុងសឹកនិងម្ដាយឈ្មោះយុនតេវីនាងជាកូនពៅនាងជាកូនស្រីតែម្នាក់គត់ក្នុងចំណោមកូនចំនួន3នាក់នេះបើយោងតាមការចុះផ្សាយរបស់គេហទំព័រ The Famous People ក្រោយបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យនាងបានបន្តការសិក្សានៅសាកលវិទ្យាល័យហានយ៉ាងនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញភាសានិងអក្សរសាស្ត្រអាល្លឺម៉ង់ក្រោយមកនាងបានបន្តការសិក្សានៅសាកលវិទ្យាល័យជុងអាងនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជំនាញភាពយន្តនិងល្ខោននៅក្នុងឆ្នាំ1991នាងបានចាប់ផ្ដើមអាជីពជាអ្នកបង្ហាញម៉ូដនាងក៏បានបង្ហាញខ្លួនក្នុងការថតពាណិជ្ជកម្មទូរទស្សន៍ផងដែរមុនពេលទទួលបានឱកាសសម្ដែងក្នុងរឿងភាគទូរទស្សន៍មានចំណងជើងថា How Your Husband ក្នុងឆ្នាំ1993ក្រោយពេលបង្ហាញខ្លួនលើកដំបូងក្នុងរឿងភាគនោះនឹងបានឈ្នះពានរង្វាន់ជាតារាសម្ដែងថ្មីល្អបំផុតក្នុងពិធីប្រគល់ពានរង្វាន់ឆ្នាំ1994អ្នកនាងលីយ៉ុងអាបានបង្ហាញខ្លួនក្នុងរឿងភាគទូរទស្សន៍មានចំណងជើងថា Dash នៅក្នុងឆ្នាំ1995អ្នកនាងបានសម្ដែងជាតួអង្គដ៏សំខាន់នៅក្នុងរឿងភាគទូរទស្សន៍ចំនួន3គឺរឿង Love and Marriage, West Palace និងរឿង Asphalt Man ការសម្ដែងរបស់នាងក្នុងរឿង West Palace បានធ្វើឲ្យនាងឈ្នះពានរង្វាន់ប្រជាប្រិយនាងចាប់ផ្ដើមសាងកេរ្តិ៍ឈ្មោះបន្តិចម្ដងបន្តិចម្ដងដោយបានសម្ដែងក្នុងរឿងភាគទូរទស្សន៍ជាច្រើនជាបន្តបន្ទាប់នៅក្នុងឆ្នាំ1997អ្នកនាងលីយ៉ុងអាបានបង្ហាញខ្លួនជាលើកដំបូងក្នុងរឿងដុំមានចំណងជើងថា Inshallah នៅក្នុងឆ្នាំដដែលនោះអ្នកនាងក៏ត្រូវបានគេឃើញបង្ហាញខ្លួនក្នុងរឿងភាគទូរទស្សន៍ជាច្រើនដូចជារឿង The Medical Brothers, The Reason I Live និងរឿង Because I Love You ចាប់ពីឆ្នាំ1998ដល់ឆ្នាំ1999តារាសម្ដែងស្រស់ស្អាតកម្ពស់1.65ម៉ែត្ររូបនេះបានបង្ហាញខ្លួនក្នុងខ្សែភាពយន្តភាគទូរទស្សន៍រហូតដល់ទៅ5រឿងដូចជា Romance, Advocate, and Dear Young, Invitation និងរឿង Wave ក្នុងចំណោមខ្សែភាពយន្តទាំង5នេះនាងបានឈ្នះពានរង្វាន់ចំនួន3
ពីឆ្នាំ2000ដល់ឆ្នាំ2002នាងបានបង្ហាញខ្លួនក្នុងភាពយន្តភាគចំនួន1និងរឿងដុំចំនួន3 2003ជាឆ្នាំមាសរបស់អ្នកនាងនៅពេលអ្នកនាងសម្ដែងជាតួអង្គសៀវចាំងគីមនៅក្នុងភាពយន្តភាគប្រវត្តិសាស្ត្រ De Chang Kim ឬជាភាសាអង់គ្លេសថា Jewel in the Palace រឿងភាគដ៏ល្បីនេះបានក្លាយជាខ្សែភាពយន្តភាគកូរ៉េខាងត្បូងដែលទទួលបានការវិនិយោគខ្ពស់បំផុតទី10ក្នុងប្រទេសកូរ៉េខាងត្បូងនិងបានធ្វើឲ្យអ្នកនាងលីយ៉ុងអាក្លាយជាតារាសម្ដែងដ៏ល្បីបំផុតមួយរូបនៅក្នុងប្រទេសរឿងនេះទទួលបានការគាំទ្រទូទាំងតំបន់អាស៊ីហើយអ្នកនាងលីយ៉ុងអាត្រូវបានគេអញ្ជើញជាបន្តបន្ទាប់ទៅកាន់ប្រទេសជាច្រើនដូចជាចិនជប៉ុនតៃវ៉ាន់សិង្ហបុរីនិងហុងកុងជាដើមក្នុងឆ្នាំ2004អ្នកនាងឈ្នះបានពានរង្វាន់តារាស្រីសម្រាប់ការសម្ដែងដ៏ល្អនៅក្នុងរឿង De Chang Kim ឬរឿងវាសនានាងចាងគីមនៅក្នុងឆ្នាំ2005អ្នកនាងបានសម្ដែងជាតួអង្គលីគីមចានៅក្នុងរឿងបែបរន្ធត់មានចំណងជើងថា Sympathy for Lady Vengeance រឿងនេះបានជួយឲ្យនាងឈ្នះពានរង្វាន់ជាច្រើនដូចជាពានរង្វាន់តារាសម្ដែងស្រីល្អបំផុតអ្នកនាងលីយ៉ុងអាមិនបានបន្តលើកិច្ចសន្យាការងារលើគម្រោងថ្មីទីក្រោយពេលអ្នកនាងបានបង្ហាញខ្លួនក្នុងខ្សែភាពយន្ត Sympathy for Lady Vengeance នៅឆ្នាំ2006អ្នកនាងបានក្លាយជាសិល្បៈការនីកូរ៉េដំបូងដែលត្រូវបានគេជ្រើសរើសជាសមាជិកគណៈវិនិច្ឆ័យនៃមហោស្រពភាពយន្តបែកឡាងអន្តរជាតិបន្ទាប់ពីឃ្លាតឆ្ងាយពីវិស័យសម្ដែងអស់រយៈពេលជាច្រើនឆ្នាំកំពូលតារាសម្ដែងភាពយន្តដែលអាចនិយាយភាសាអង់គ្លេសនិងអាល្លឺម៉ង់បានស្ទាត់ជំនាញរូបនេះបានវិលត្រឡប់ចូលវិស័យសម្ដែងវិញនៅក្នុងឆ្នាំ2017ដោយសម្ដែងនៅក្នុងខ្សែភាពយន្តភាគប្រវត្តិសាស្ត្រមានចំណងជើងថា Samdang Memoirs of Coolers នៅឆ្នាំ2018នាងបានវិលត្រឡប់មកសម្ដែងក្នុងខ្សែភាពយន្តដុំវិញមានចំណងជើងថា Find Me ចាប់ពីឆ្នាំ2018ដល់ឆ្នាំ2021អ្នកនាងលីយ៉ុងអាបានសម្ដែងក្នុងរឿងភាគចំនួន3ដូចជារឿង Gangnam Beauty Taxi Driver និងរឿង Inspector ជីវិតគ្រួសារនិងការងារសប្បុរសធម៌អ្នកនាងលីយ៉ុងអាមានទំនាក់ទំនងស្នេហាជាមួយអ្នកជំនួញអាមេរិកដើមកំណើតកូរ៉េឈ្មោះជុងហូយុងបន្ទាប់ពីមានទំនាក់ទំនងគ្នាអស់រយៈពេល10ឆ្នាំអ្នកទាំងពីរបានរៀបការនៅថ្ងៃទី24ខែសីហាឆ្នាំ2009នៅឆ្នាំ2011អ្នកទាំងពីរមានកូនផ្លោះស្រីមួយនិងប្រុសមួយអ្នកនាងលីយ៉ុងអាត្រូវបានគេទទួលស្គាល់ថាជាសប្បុរសជនដ៏គួរឲ្យស្ញប់ស្ញែងមួយរូបនៅក្នុងប្រទេសកូរ៉េខាងត្បូងនាងបានចូលរួមក្នុងសកម្មភាពមនុស្សធម៌ចាប់តាំងពីផ្ដើមអាជីពមកម្ល៉េះនៅក្នុងឆ្នាំ1999អ្នកនាងបានធ្វើដំណើរទៅកាន់តំបន់វាលខ្សាច់ថាស្ថិតនៅក្នុងប្រទេសឥណ្ឌាដើម្បីផលិតកម្មវិធីទូរទស្សន៍ស្ដីពីវណ្ណៈសង្គមទាបរបស់ឥណ្ឌានៅឆ្នាំ2001អ្នកនាងបានសរសេររៀបរាប់ពីបទពិសោធន៍របស់នាងនៅក្នុងប្រទេសឥណ្ឌានៅក្នុងសៀវភៅជីវប្រវត្តិរបស់ខ្លួនមានចំណងជើងថា A Most Special Love បន្ទាប់មកអ្នកនាងបានបរិច្ចាគទឹកប្រាក់ទាំងអស់ដែលទទួលបានពីការលក់សៀវភៅនោះនៅឆ្នាំ2012អ្នកនាងបានក្លាយជាអ្នកនាំពាក្យសម្រាប់កម្មវិធីសប្បុរសធម៌ឈ្មោះ Love Donation ដែលត្រូវបានផ្ដួចផ្ដើមឡើងដោយទស្សនវិស័យ Women Chosen អ្នកនាងក៏បានបរិច្ចាគទឹកប្រាក់ជាច្រើនផងដែរដើម្បីជួយកសាងសាលារៀនមួយខ្នងក្នុងប្រទេសមីយ៉ាន់ម៉ានៅឆ្នាំ2014កំពូលតារាសម្ដែងសាច់ចាំរូបនេះបានបរិច្ចាគទឹកប្រាក់ចំនួន $100,000សហរដ្ឋអាមេរិកដល់មូលនិធិមួយក្នុងប្រទេសស្រីលង្កាមូលនិធិនោះមានគោលបំណងជួយដល់សិស្សស្រីស្រីមកពីគ្រួសារក្រីក្រអ្នកនាងក៏ជាផ្នែកមួយនៃយុទ្ធនាការ Time for Change ផងដែរដែលយុទ្ធនាការនេះមានគោលដៅធ្វើឲ្យជីវិតក្មេងស្រីនិងស្ត្រីជុំវិញពិភពលោកប្រសើរឡើងងាកមកបរិយាយពីទ្រព្យសម្បត្តិវិញបើតាមគេហទំព័រ Celebrity Net Worth
អ្នកនាងលីយ៉ុងអាមានទ្រព្យសម្បត្តិប្រមាណ40លានដុល្លារ។